ស្ថានទូតចិនទីក្រុងស្ថានទូតចិនប្រចាំសហរដ្ឋអាមេរិកបានអះអាងថាទីក្រុងប៉េកាំងបានទទួលបានសំណើឲ្យជួយជ្រោមជ្រែងផ្នែកយោធាដល់រុស្ស៊ីនោះទេនិងបានគូបញ្ជាក់ថាការយកចិត្តទុកដាក់របស់ទីក្រុងប៉េកាំងគឺបដិសេធលើការធ្វើឲ្យស្ថានភាពតានតឹងក្នុងប្រទេសអ៊ុយក្រែនថយចុះទៅវិញនេះបើយោងតាមការចែងផ្សាយរបស់សារព័ត៌មានរុស្ស៊ី RT នៅថ្ងៃចន្ទទី14ខែមីនាឆ្នាំ2022 ស្ថានទូតចិនប្រចាំសហរដ្ឋអាមេរិកបានអះអាងថាស្ថានទូតមិនបានទទួលព័ត៌មានអ្វីអំពីសម្နာរបស់រុស្ស៊ីពាក់ព័ន្ធនឹងការផ្ដោតចំណុចផ្នែកយោធានោះទេនឹងបានកੁបបញ្ជាថាការយកចិត្តទុកដាក់របស់ទីក្រុងពេកាំងគឺផ្ដោតទៅលើការធ្វើឲ្យស្ថានការណ៍តានតឹងនៅក្នុងប្រទេសអ៊ុយក្រែនថយចុះទៅវិញនេះបញ្ជាក់តាមការចេញផ្សាយរបស់ព័ត៌មានរុស្ស៊ីអធីនៅថ្ងៃច័ន្ទទី14ខែមីនាឆ្នាំ2022តាមការចុះផ្សាយរបស់កាសែតអង់គ្លេសកាលពីថ្ងៃអាទិត្យចុងសប្ដាហ៍កន្លងទៅបានដកស្រង់សម្ដី រដ្ឋមន្ត្រីអាមេរិកមួយរូបសម្មិនបញ្ចេញឈ្មោះបានរាយការថាទីក្រុងមូស្គូបានស្នើសុំប្រទេសចិនសម្រាប់ជំនួយជាគ្រឿងប្រែកខាននិងជំនួយផ្នែកយោធាផ្សេងទៀតដើម្បីគ្រប់គ្រងការវាយប្រហារនៅក្នុងប្រទេសអ៊ុយក្រែនរបាយការណ៍ដដដែលបានបញ្បន្ថែមថាសេតាវីមានមានក្តីបារម្ភថាទីក្រុងប៉េកាំងអាចនឹងធ្វើអាចខូចដល់កិច្ចខិតខំប្រឹងប្រែងរបស់ប្រទេសលោកខាងលិចក្នុងការជួយដល់អ៊ុយក្រែនដើម្បីការការពារប្រទេសពួកគេប្រសិនបាចិនជ្រើសរើសធ្វើតាមសំណើបែបនេះមែននោះបធម្មនេះក៏ត្រូវបានជា ផ្សាយដោយកសែតអាមេរិកនិងកសែតរបស់មិច្ឆំប្រទេសផ្សេងទីផងដែរនៅពេលត្រូវបានកេះសួរអំពីរបាយការណ៍នេះអ្នកនាំពាក្យស្ថានទូតចិនលោកលីវផឹងយូបានប៉ះប្រាប់សាផាន់ដេមីករយទើថាស្ថានទូតចិនមិនទទួលបានអំពីផាន់ដេមីកអំពីសម្ដៅបែបនេះទេដែលលោកបាននិយាយថាកោដៅអាទិភាពរបស់ចិនក្នុងការដោះស្រាយជម្លោះរវាងរុស្ស៊ីនិងអ៊ុយក្រែនគឺការពាក្យស្ថានភាពតានតឹងកំឲ្យការឡើងឬមិនអាចគ្រប់គ្រងបានលោកបានបន្ថែមផងដែរថាទីក្រុងបេកាំងរដ្ឋាភិបាលជំហរអព្យាក្រឹតនៅក្នុងជំ លោរុបៀងរុស្ស៊ីនិងអ៊ុយក្រែនដែលអំពាវនាវឱ្យបញ្ឈប់សង្គ្រាមប៉ុន្តែបដិសេធមិនចូររួមជាមួយនឹងក្រុមប្រទេសលោកខាងលិចនៅក្នុងការថ្កោលទោសឬក៏ដាក់តណ្ណកម្មលើរុស្ស៊ី។បូរីមេកុងឡែនបង់ប្រចាំខែចាប់ពី400ដុល្លារឡើងទៅបូរីមេកុងឡែនផ្ដំជីវិតរីជរាយនិងជោគជ័យនៅទីនេះ។